សូមអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងជម្រាបដឹងផ្សេងៗតាមបណ្ដាញសង្គម វីរុសកូវីដ-19បានរីករាលដាលយ៉ាងលឿនហើយមកទល់នៅពេលនេះមានមនុស្សប្រមាណ40នាក់ហើយបានស្លាប់វីរុសដល់កាយសាហាវនេះទៀតសោតក៏បានមកដល់វៀតណាមនិងប្រទេសថៃដែលជាប្រទេសជិតខាងយើងហើយពិភពលោកកំពុងតែដុតដាលដុតជើងនិងព្រួយបារម្ភខ្លាំងណាស់ចំពោះវត្តមានរបស់វីរុសកូវីដ-19ដែលមានដើមកំណើតចេញពីស្រុកវូហានប្រទេសចិន យ៉ាងណាមិញនៅមុននេះបន្តិចក្រសួងសុខាភិបាលបានប្រកាសថារកឃើញករណីជំងឺផ្លូវដង្ហើមថ្មីដែលបង្កឡើងដោយវីរុសកូវីដ-19នៅលើជនជាតិចិនម្នាក់ដែលចាក់ចេញពីប្រទេសចិនចូលមកកាន់ខេត្តព្រះសីហនុស្នាក់នៅឃ្វីនកូហូថេលនេះបើតាមលោកមមប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលក្នុងសន្និសីទកាសែតនៅប្រឡប់ថ្ងៃទី23ខែមករាឆ្នាំ2020នេះ មុននេះបន្តិចករណីនៃ Facebook Page ផ្លូវការមួយដែលមានឈ្មោះថា BTV Cambodia បានធ្វើការលើកឡើងឲ្យដឹងនៅលើបណ្ដាញសង្គម Facebook ថាគ្មានការបិទជើងហោះហើរពីប្រទេសចិននៅកម្ពុជានោះទេបើទោះបីករណីមេរោគវីរុសថ្មីកូវីដ-19បានកើនឡើងនៅប្រទេសកម្ពុជាហើយនោះនេះបើតាមការបញ្ជាក់ពីអ្នកនាំពាក្យរបស់ក្រសួងសុខាភិបាល ចាសពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មាននេះដែលនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តនៅពេលនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងមុននឹងបញ្ចប់នៅអត្ថបទព័ត៌មាននេះផងដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជួយចុចLike Share Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសសូមអរគុណសូមគោរពលា